chấm đài chấm chấm hai bàn kia bằng coi bên ca mình tổ chức ca coi chúng tôi ca mà giờ như học ba con mình đang cứ cô đo đang bị các nhau đang đang bị như vậy mình đặt cả cái bàn tiếp đại hình như sao bên xây lừa mà cần đặt cái đào là còn lại gì còn đây chấm lái đến ai cái tôi giao ba này vậy mà mình bị đặt cái thay mình tiếp đấy một con nhưng mà bên thay chấm lái thả khá tiền hello teacherTeacher, can you hear? Yes. Yes, see that? Yes, teacher, for me, Yumkata, the Sata, Kanawakum, Rong, Tam, Yamanai, Jang, Say, Nungu, Mim, Set of Pip, Chiran, Bussan, Bussan, Yung, Oirot, Tamanai, Jang, we are Ita, Set of Pip, Kachu, Nungu, Ita, Dobichi, Chun, Banton, Pay, Tom, Billy, Jang, Okay, yeah, you are right, brother. Tamanai, Tata, Mata. ជាវាឆ្លើយមកមកតែអូខេណាឡោដែរចម្លើយក៏ត្រូវដែរបាទនិយាយទៅនិយាយឲ្យខ្លីទៅដោយសារតែម្ចាស់ចំនួននេះគឺចង់ដឹងអំពីប្រសិទ្ធភាពនៃជំនួយរបស់គេដែរតែដែរដូចស្ដាយលើកឡើងមិញអញ្ចឹងណាគេនឹងធ្វើការប្រៀបធៀបថាបើគេឲ្យទៅរដ្ឋាភិបាលទឹកប្រាក់ប៉ុនគ្នាឲ្យទៅឲ្យទៅខាងអង្គការក្រៅរដ្ឋាភិបាលដែលជាតួអង្គនាំស្ទេបហ្នឹងណាតើលទ្ធផលចេញដូចគ្នាឬក៏ខុសគ្នានៅពេលហ្នឹងគេចង់ដឹងថ
effectiveness អំពីប្រសិទ្ធភាពណានៃនៃលុយរបស់គេវាបានចេញជាលុយរៀងយ៉ាងម៉េចថាឥឡូវនេះយើងដឹងហើយជំនួយទាំងអស់មិនមែនគ្រាន់តែជាជំនួយដែលយកមកជាថ្នាំដែលលាបពីខាងក្រៅនៃរបួសទេគឺជាជំនួយដែលគេគិតសពថ្ងៃនេះគឺជាជំនួយដែលជាប្រភេទថ្នាំដែលអាចលេបទៅហើយជាសះពីខាងក្នុងបាននៅជំងឺរ៉ាំរ៉ៃរបស់កម្ពុជាឬក៏ជំងឺរ៉ាំរ៉ៃជាច្រើនដែលកើតឡើងនៅប្រទេសក្រីក្រស្រាប់តរនេះគ្នាយើងយកទីខើឆើសំសួរមួយឆើ Yes ខាងដើមមកឆើលើកតែពីគុណសម្បត្តិរបស់ NGO អញ្ចឹងតែមានគុណសម្បត្តិក៏ជាមានគុណវិបត្តិដែរអញ្ចឹងឆើអាច Yes សេចក្ដីថាមានគុណវិបត្តិអីខ្លះទៅនឹង NGO Yes okay អាហ្នឹងខ្ញុំដឹងតែមានបញ្ហាលើកឡើងហើយខ្ញុំដឹងមានចំណុចលើកឡើងប៉ុន្តែមេរៀនរបស់យើងកន្លែងនេះកន្លែងនេះនៃរបស់វាគឺសំដៅទៅលើនៃវិជ្ជមានណាខ្ញុំមើលឃ្លារបស់លោក Destin ណាមុនពេលដែលខ្ញុំឆ្លើយ out the topic គឺតកតងគុណវិបត្តិនៃ non state actor បាទវិសាលបាទទីចាខ្ញុំជាឲ្យនៅឃ្លារបស់លោក Destin ខ្ញុំចង់ឲ្យពួកយើងយល់ប៉ុន្តែដើម្បីឲ្យយល់បានតោះតើយើងពិនិត្យមើលតើតើបើសិនជាតួអង្គអវិជ្ជមានឬក៏ចំណុចអវិជ្ជមាននៅអត់នៃតួអង្គមិនមែនរដ្ឋាភិបាល non-state actor តើវាបានជួយឲ្យមានការពង្រឹងនៃអន្តរទំនាក់ទំនងផ្នែកនយោបាយអត់ខ្ញុំសួរទៅវិញមុនខ្ញុំឆ្លើយសំណួរពីសាលខ្ញុំចង់បញ្ជាក់ចេះថាតើចំណុចអវិជ្ជមាននៃអង្គការក្រៅរដ្ឋាភិបាលឬក៏ non-state actor តួអង្គដែលជាមិនមែនរដ្ឋឯសារតួអង្គមិនរាប់មានច្រើនឥឡូវយើងគ្រាន់តែយកតួអង្គ NGO មួយមកញ៉ោថាតើវាបានជួយពង្រឹងនៃទំនាក់ទំនងអន្តរទំនាក់ទំនងខាងនយោបាយអត់ទាំងជាឆាជួយសសនោម្ដងទៀតតើចំណុចអវិជ្ជមានឬមួយថាឥឡូវអង្គការនោះពុករលួយចុះឬក៏ធ្វើការនោះយកលុយមកមិនបានធ្វើការតាមលុយដែលគេឲ្យទេតើវាបានជួយពង្រឹងទៅដល់អន្តរទំនាក់ទំនងនយោបាយអត់នៅក្នុងប្រទេសហ្នឹងអត់ទេ teacher អត់ទេ teacher អត់បាទចម្លើយគឺអត់ហ្មងស្ដាប់ទៅគឺអត់ហ្មងឥឡូវលុយគេឲ្យមកមិនលៀនអង្គការយកទៅចាយពុករលួយអស់អត់បានជួយធ្វើឲ្យទៅដល់ក្រុមងាររងគ្រោះជួយពង្រឹងសិទ្ធិមនុស្សជួយបង្កើតជីវភាពឲ្យល្អប្រសើរបង្កើតនៅអគ្គនាយកធរចេតការឡើងអានឹងវាបានជួយឲ្យមានតំណែងល្អដែរជួយពង្រឹងតំណែងខាងនយោបាយល្អដែរអត់ទេចាអត់ម
miết đi chân ở lấy đập pe nhưng thời ca phải nhớ nhưng thời tiên giờ chuẩn đây là ó rồi bóp tu ông mình men rồi ta bị bà lại xây tu ông rồi bóp mình men rồi đây đập pe đăng tha bà xin dương giờ chuẩn đây là cào rồi bóp tu ông mình men rồi cho ba chi mình pẹp quan mình clear rồi bóp lúc để stay đi toàn hết visa bạn bạn đi chơi yeah ở lấy nhóm trong giờ vì tua để tì rồi có cả tạ với chị miền tây bỏ ăn cả ăn cá ai cũng cần tua phục lối bàn này bàn sao bàn ăn cá ai nhưng trong này bỏ ra bao bàn này bàn đi chưa yes bàn bàn ở đây chúng ta giặc cọ này chúng ta giặc cọ bỏ qua đây chia chúng ta giặc cọ bỏ qua đây ăn cá ai miền tạ phu này giống miền này miền sao miền cái đó sao ta chúng ta giặc cọ tâm chúng nó xua ta à vậy là chúng mình rong ban chia bờ giáo tới nâng cao lực lao đồ bảo lực đất tiền để chơi tốt nâng bảy hàng bị phục lộ cứ mình miền tây mình chơi ấy chơi mà là dương ở trong là dương pi chúng ta áp về chuyện miền đồ bảo non state actor vì vua cái này khi cái vùng dương pi tôm nẹt tôm nướng rồi viên ruột hay nâng tu ăn mà mình rót nâng tu ăn được bỏ ruột vì tôi tại tu ăn nó bằng pin oil khí ban cái hai tháng tôm nẹt tôm nướng là o ăn việc tình nghĩa viên nước cam cùng rất nước ăn từ nhà từ đó hay là dụ bài bất bật tu ăn mùi ăn tu ăn mùi lõ rứa ấy là cùng lên kia cả như thế thì còn bên nhau kia mình chẳng hạn tôi nói lại nữa giờ thì chưa chẳng chăm ngay để dừng về pi tu thì tí là bỏ ăn cà rau ra ta bá dừng về pi chậm lịch lắng nên chậm lịch sai rồi bỏ quá chậm dừng về pi đường nó có bàn đài đó còn mọi miền ca chỉ lắm tới nâng với đại dương của vùng phía xa nè chưa thì chưa giờ tục ba sầm nô nâng tục pê cầu tiếp các bạn đây làm to in order to resolve the issue nhưng mà khi PDA để nhóm xe đấy nó khơi nhé giờ thì chưa nó khơi nhé thì giờ nó khơi nhé in order to solve to resolve issue affecting more than one state or region in the absence of single overarching authority with the power or legal competence to enforce compliance across the domain of global economy and political security. ដែលជាអំណាចស្របច្បាប់នៅក្នុងការបង្ខំឲ្យអនុវត្តcompliance នៅការអនុលោមទៅតាមរឿងរ៉ាវដែលគេបានព្រមព្រៀងគ្នានៅក្នុងគេហៅថាពលនៃសន្តិសុខខាងសេដ្ឋកិច្ចពិភពលោកឬក៏សន្តិសុខផ្នែកនយោបាយពិភពលោកឥឡូវយើងសួរសំណួរយើងសួរយល់តើលើពិភពលោកមានអំណាចតែមួយគត់ឧបមាថាពិភពលោកមានអំណាចតែមួយគត់ដែលដឹកនាំសហរដ្ឋអាមេរិកដែលដឹកនាំសហរដ្ឋអាមេរិកចុះសំណួរគឺថាតើអាចជានីឲ្យមានសន្តិសុខពិភពលោកបានអត់បើសិនជាអាមេរិកតែឯងគឺជាអ្នកខ្លាំងជាងគេលើលោកអត់ទេគឺឆ្លាតបានទេណាឯកភាពបងទាំងអស់គ្នាយ៉ាទីចុះបានបាទបាទលោកចាំណាបាទអញ្ចឹងនៅឯមានន័យថាទាំងអស់គ្នាទទួលស្គាល់ថាបើទោះបីអាមេរិកខ្លាំងជាងគេលើលោកក៏ដោយក៏អាមេរិកក៏មិនអាចធានាសន្តិសុខពិភពលោកឬក៏សន្តិសុខនយោបាយឬក៏សន្តិសុខសេដ្ឋកិច្ចពិភពលោកបានដែរអញ្ចឹងឯកភាពនេះអញ្ចឹងណាអញ្ចឹងមកគេត្រូវការតួអង្គដែលមិនមែនរត់ហ្នឹងហើយឲ្យវាស៊ីមេត្រីគ្នាឲ្យវាត្រូវរើគ្នាជាមួយតួអង្គរត់ដើម្បីបំពេញឲ្យគ្នាទៅវិញទៅមកណាវិន័យនេះគឺអញ្ចឹងឥឡូវដោយសារតួអង្គមិនមែនរត់មានច្រើនមានតាំងពីឯកជនយើងសំដៅទៅលើសហជីវកម្មពហុជាតិដូចជា multinational corporation សំដៅទៅលើអង្គការមិនមែនរដ្ឋាភិបាលអង្គការអន្តរជាតិអង្គការជាតិបុគ្គលបញ្ញវន្តដូចថាជាបណ្ដុំអ្នកដែល think tank ណាពួក think tank គឺពួកដែលមានគំនិតខាងចេះដឹងជ្រៅជ្រះឬក៏ជា intellectual បញ្ញវន្តអ្នកទាំងអស់គ្នាគឺជាអ្នកផ្ដល់គំនិតឲ្យរដ្ឋាភិបាលយើងយល់ឃើញតែចឹងអត់ដល់ថ្ងៃយេតិឈើយេចឹងសមាជិកសំខាន់ដែលជា non state actor នឹងបានជួយរដ្ឋាភិបាលច្រើនណាស់
ដែលខ្ញុំមើលទៅគឺมันអាចអត់មានតួអង្គ non state actor បានទេនៅក្នុងរដ្ឋមួយនឹងឯង ហើយទីបំផុតដួលរលំបាទដួលរលំទាំងផ្នែកទាំងផ្នែកហ្មងណាគឺវាបាត់សេដ្ឋកិច្ចកើតឡើងអសេរភាពសង្គមកើតឡើងការធ្វើសង្គ្រាមស៊ីវិលកើតមានឡើងឃើញយើងឃើញអត់ទាំងអស់គ្នាឃើញចឹងហ៎យេតិចឃើញហ្អេឡូដាច់បាត់អឺឥឡូវការងាររបស់យើងគឺឥឡូវយើងអត់មានបន្តទៅមុខទៀតទេការងាររបស់យើង មកបាទអានតែចប់ហ្មងហើយដល់ពេលនៅក្នុងអាទិត្យក្រោយនេះខ្ញុំផ្សាយខ្ញុំផ្ញើទៅមកតំព័រទៀតហើយបើយើងអត់អានទេប្រហែលយើងអត់ទៅមកកើតទេតោះណាយើងអានយ៉ាដែរសន្យាខ្លួនឯងថាអានវាយល់ហើយវាចេះដែរខ្ញុំអានម្ដងខ្ញុំអានម្ដងដែរប៉ុន្តែយល់ហងតិចទេ យើងអានសិនទៅរឿងមិនយល់អីសំខាន់យើង take note វាកន្លែងណាមិនយល់ហើយកន្លែងណាដែលយើងគិតថាអាចទៅរួចយើងមើលសិនណាអានវាអូខេហើយវាទៀតថាជួយផ្សាយអធិនមើលយើងដល់ណាដល់ណីហើយបាទអូខេឥឡូវយើងសម្រាប់ប៉ុណ្្នឹងសិនណាចាំមើលអតិថិជនក្រោយៗទៀតយើងនឹងបញ្ជាក់ទៅលើព័ត៌មានដែលត្រៀមសម្រាប់ប្រឡង final ដែរណា ចាប់ដើមនិយាយបដើម្ដងតិចដងតិចដើម្បីសមណាបាទចាំបាទអតិថិជនអាចចូលមកក្នុងសំរិទ្ធផលថាមិនសំរិទ្ធផលដល់វាមិនគឺមកយឺតទេណាអូមេរៈមកយឺតឡើយដាក់ស្គ្រីនស៊ូតមួយទៀតមើលបានខ្សែសម្បល់ទៅខ្ញុំបាទកុំអាចចាក់ចេញយកចាក់ចេញមួយមានម្នាក់មានម្នាក់គឺគាត់អ៊ីនធឺណិតគាត់ដើរគាត់ផ្សាយទេលេក្រាមខ្ញុំមកឈ្មោះសូដាវីសូដាវីក៏ចេញមួយដែរ បងសូដាវីក៏ចេញមួយដែរអូខេណាស់ចាំជួយកប់នេះផងណាចាំជួយកប់ដាក់គាត់ផងអូខេយ៉ាងណាស់ see you next week yeah goodbye teacher bye teacher bye teacher